បាទបាទម្ចាស់ឡានដឹងតែបាក់ទៅបាក់មកនឹងចង់4 5ត្រឡប់ហើយតែអត់ដឹងតែធ្លាក់ដីទេហើយមិនដឹងតែដីនឹងដឹកយកទៅណាយកទៅធ្វើអីអត់ដឹងបាទទោះបីតែដីធ្វើផ្លូវក៏ឈ្មោះនឹងបាទឈ្មោះនឹងក៏ត្រូវតែយកលុយពីរដ្ឋដែរបាទមិនមែនរដ្ឋបាទប្រើឈ្មោះឲ្យដឹកអត់យកលុយទេបាទត្រូវតែយកលុយពីរដ្ឋបាទហើយឥឡូវនេះបើដីធ្លាក់ពេញផ្លូវចឹងបងប្អូនឃើញនេះបាទដីធ្លាក់ពេញផ្លូវតែម្ដងហើយមិនខ្វល់បើកវូទៅវូមកលឿនទៅលឿនមកបាទហើយបើមិនសាយទេគាត់ស្គើនបាទគាត់ស្គើនគាត់នៅតែនេះចឹងហើយបងប្អូនកន្លងមកតែតែឃើញទេបងប្អូនណាតែតែឃើញហើយរថយន្តដឹកដីបាទរថយន្តដឹកដីបើកដោយល្បឿនលឿនបាទបណ្ដាលឲ្យបុករថយន្តបាទទំនើបបាទបាទមួយគ្រឿងនោះបងប្អូនរងរបួសធ្ងន់ប្រហែលអ្នកបងប្អូនណារថយន្តដឹកដីបាទនេះរឿងរថយន្តដឹកដីបើកលឿនលឿនបាទហើយមិនសូវគោរពច្បាប់ចរាចរណ៍ប្រហែលទេមិនដឹងថាប្រញាប់ទៅណាបងប្អូនមិនដឹងប្រញាប់ទៅណាមួយថ្ងៃមិនដឹងថាប្រញាប់ទៅណាបាទបងប្អូនឃើញនេះដីធ្លាក់ពេញផ្លូវបងប្អូនទេបាទមិនខ្ញុំចេះថាណាបងប្អូនខ្ញុំចេះថាណាបាទបាទក្នុងនាមអ្នកសារព័ត៌មានអត់មានសិទ្ធិហាមឃាត់អស់លោកទេអត់មានហាមសិទ្ធិហាមឃាត់តកែឈ្មោះមួយចំនួនទេបាទដែលគាត់យកលុយដាក់កប៉ៅឲ្យមិនខ្វល់ពីប្រជាពលរដ្ឋបាទសូមអស់លោកខ្វល់ផងបាទគ្របផងគ្របឲ្យបានស្អាតស្អាតផងអត់ទេបងតើបាទពេលដឹកចឹងទៅគ្របឲ្យបានស្អាតចាស់ចិនមកបងប្អូនឃើញទេណាឥឡូវនេះឲ្យគាត់ណែឲ្យគាត់ដែលជាអ្នកនៅចិត្តហ្នឹងគាត់កាយគាត់កាយបាទគាត់កាយហើយបាទឲ្យស្អាតបាទនៅមុខផ្ទះហ្នឹងបងប្អូនឃើញទេបើបងប្អូនណាមកលឿនជិះទៅមិនដឹងមិនដីមកល្អលដួលអីចឹងទៅបាទហើយឡើងទួលទៅដួលទៅហើយអ្នកណាទទួលខុសត្រូវបាទហើយឡានដឹកដីដែលដឹកយកលុយដាក់កប៉ៅនោះទទួលខុសត្រូវហើយបាទបើលោកដឹកធ្វើផ្លូវក៏ធ្វើផ្លូវទៅតែសំខាន់គ្របឲ្យបានស្អាតបាទបងប្អូនឃើញទេបាទអីខ្ញុំមិនចេះថាណាបងប្អូនខ្ញុំមិនចេះថាទេបងប្អូនឃើញទេបាទខ្ញុំនិយាយតែរឿងពិតទេហើយខ្ញុំឡាយតែផ្លូវសាធារណៈទេបាទហើយបើឡានដឹកដីទៅដឹកចាក់ផ្ទះគេកពប់ផ្ទះគេក៏ខ្ញុំអត់ឡាយដែរខ្ញុំឡាយតែផ្លូវសាធារណៈទេបងប្អូនឃើញទេបាទហើយផ្លូវសាធារណៈនេះសូមបញ្ជាក់បន្តថាបាទលោកសេងសុផលអភិបាលនៅគណៈបាក្រុងស្រីផន់បាទលោកស្អាតណាស់បាទម៉ោង4កន្លះបាទមានអ្នកសម្អាតផ្លូវនោះគឺបោសគ្មានពេលតនេទេបងប្អូនបាទគ្មានពេលតនេគ្មានសៅគ្មានអាទិត្យទេបោសសម្អាតណាស់ហើយដល់ឥឡូវផ្លូវចឹងឃើញទេបងប្អូនឃើញទេបាទផ្លូវចឹងហើយមិនខ្វល់បាទមិនខ្វល់មិនឈប់បាទមិនមើលបាក់ទៅបាក់មកតិចទៀតមកទៀតឡើយបងប្អូនតិចទៀតមកទៀតឡើយបាទគ្របមិនគ្របតិចទៀតបងប្អូនចាំអត់ទាំងអស់គ្នាបាទហើយច្បាប់ប្រើធម្មពលគេចេញគេចែងមកបាទរថយន្តដឹកដីបើដឹកនៅកដាវាស្រែអស់លោកអាម៉ាក់ក្របទេបាទវាស្រែឬតែចាក់នៅក្នុងភូមិចាក់នៅផ្ទះអាម៉ាក់ក្របទេតែបើដឹកចូលក្នុងក្រុងអស់លោកទៅតែក្របទោះបីអស់លោកមានខ្សែក៏ដោយមានហក៏ដោយមានកលោះក៏ដោយទៅតែក្របបាទបាទមិនមែនបាទដឹកយកលុយដាក់កប៉ៅហើយបាទហើយតកែដឹងអីទេតកែនោះបាទតកែដឹងអីទេតកែនៅតែផ្ទះទេលោកតកែនោះបាទហើយដោយឡែកនេះគឺអាកូនចៅនឹងឯងបាទអាកូនចៅនឹងអាអ្នកបើកឡានស៊ីឈ្នួលយកលុយដាក់កប៉ៅនឹងឯងបាទដែលមិនសូវខ្វល់ពីសុខទុក្ខបងប្អូនជីវរដ្ឋមួយថ្ងៃឲ្យតែបើកលឿនដឹកលឿនទៅលឿនមកលឿនទៅលឿនមកបាទឡានដឹកច្រើនជើងបានលុយច្រើនបាទឡានដឹកតិចបានលុយតិចអញ្ចឹងប្រញាប់
បញ្ញាប់សិស្សសាលាគ្នាចូលរៀនគ្នាឆ្លងទៅឆ្លងមកមិនគោរពសិស្សសាលាផងនៅមន្ទីរពេទ្យក៏ផ្លែនៅមុខមន្ទីរពេទ្យទៀតបាទហើយខ្ញុំមិនចេះថាទេបាទខ្ញុំនិយាយតែរឿងពិតទេបាទខ្ញុំនៅនឹងបាទបងប្អូនដឹងហើយខ្ញុំប្រចាំការនៅនឹងមុខពេទ្យហ្មងបងប្អូនបារោខ្ញុំមុខពេទ្យសេរីសុភ័ណ្ឌ24ម៉ោងបាទហើយមួយថ្ងៃខ្ញុំតាមដានក្រុមចរាចរណ៍បងប្អូនបាទបាទហើយសួរដល់បងប្អូនថាខ្ញុំឡាយនឹងបានលុយអត់ឡាយនឹងក៏ឲ្យលុយអត់អត់ទេមានណាគេឲ្យទេបាទហើយខ្ញុំធ្វើដើម្បីបងប្អូនជាពលរដ្ឋបាទខ្ញុំធ្វើដើម្បីបាទសុខទុក្ខបងប្អូនដើម្បីភូមិឃុំមានសុខភាពបាទគឺអត់មានផ្លូវធ្លាក់ពេញផ្លូវទេអត់មានឡានដឹកដីដឹកវូទៅវូមកបោះទៅបោះមកដែលមិនសូវគោរពបងប្អូនជាពលរដ្ឋអត់មានទេបងប្អូនឃើញហើយបាទកន្លែងនេះក៏មុនឆេះម៉ូតូមួយគ្រឿងនេះបាទក៏មុនឆេះម៉ូតូមួយគ្រឿងបាទបងប្អូនឃើញនេះមែនមែនខ្ញុំចេះថាណាបងប្អូនបាទបាទមែនចេះថាណាផ្លូវសាធារណៈបាទបាទនេះបាទផ្លូវសាធារណៈបាទឲ្យបងប្អូនឃើញនោះដីធ្លាក់ពេញផ្លូវបាទឥឡូវនេះបងម្ចាស់ផ្ទះនៅមុខហ្នឹងក៏កាយបាទវាធ្លាក់ច្រើនពេកបាទខ្លាចបងប្អូនជីមិនដឹងពេលដែលបងប្អូនមិនដឹងទៅបងប្អូនមកទៅក៏ល្អលទៅមានឡានធំមកពីក្រោយក៏កិនបាទអញ្ចឹងបងប្អូនដែរអីពេលខ្លះទៅបាទអ្នកកសែតសួរថាបងដីដឹកតាណាបាទថាដីនេះយកទៅធ្វើផ្លូវទេបាទហើយឥឡូវអ្នកកសែតទៅតាមទៅដល់ផ្ទះប្រជាពលរដ្ឋដឹកយកតាណាធ្វើផ្លូវទេបាទអណ្ដៅនៅកាយនោះអណ្ដៅកាយនេះចង់មហិតាអណ្ដៅបាទកាយចង់50 60ម៉ែត្របាទជិត100ម៉ែត្រអណ្ដៅកាយដីបាទហើយអ្នកសាព័ត៌មានសួរថាដឹកធ្វើផ្លូវទេបាទហើយតើមើលផ្ទះប្រជាពលរដ្ឋដឹកចាក់ផ្ទះប្រជាពលរដ្ឋតើហ្នឹងធ្វើអីចាក់ដីប្រជាពលរដ្ឋអាហ្នឹងធ្វើផ្លូវទេបាទអញ្ចឹងបាទបានតែច្បាប់ធ្វើផ្លូវមួយហ្នឹងបាទមិនខ្វល់ពីប្រជាពលរដ្ឋបដ ாய் បាទខ្ញុំនិយាយតែរឿងពិតទេបងប្អូនដឹងខ្ញុំហើយបាទបាទឬគេប្តឹងឯងប្តឹងអស់ហើយអស់កន្លែងប្តឹងឯងប្តឹងខ្ញុំបាទប្តឹងខ្ញុំច្រើនណាស់ឬគេប្តឹងខ្ញុំនិយាយរឿងពិតនេះឥឡូវអស់កន្លែងប្តឹងឯងតែបើប្តឹងទៀតក៏ប្តឹងទៅបាទបាទក្នុងនាមអាសាព័ត៌មានបាទបើយើងហ៊ាននិយាយអាហ្នឹងបាទវាបានសុបបើកាន់ជើងអ្នកអាក្រក់វាបានសៀងបាទឥឡូវនិយាយតែរឿងពិតទេបងប្អូនបាទអត់មានកាន់ជើងទេបងប្អូនណាធ្វើអីបាទខ្ញុំដឹងគឺខ្ញុំផ្សាយបងប្អូនបាទអីតាមផ្សាយគឺអត់លុបបាទនិយាយតែប៉ុណ្្នឹងទេទៅអត់លុបទេដឹងខ្ញុំអីផ្សាយអត់ដែលលុបទេបាទវាថាលុយអាចទិញអ្វីគ្រប់យ៉ាងបានតែលុយមិនអាចទិញអ្នកសារព័ត៌មានក្រីក្រម្នាក់នេះបានទេបងប្អូនបើចេះលុបព័ត៌មានហ្នឹងមិនជិះឡានចាស់ទេបាទជិះ507បាត់ទៅហើយដោយសារមិនលុបហ្នឹងមកជិះឡានចាស់ហ្នឹងឯងបាទជួយឆែអ្នកនរនេះបងប្អូនជួយឆែអ្នកនរនេះបាទឥឡូវខ្ញុំដាក់ចូលគោរពបាទជូនបងប្អូនបាទបន្តិចទៀតបងប្អូនរងចាំអត់ទាំងអស់គ្នាអាឡានក្របមកក្របអាលឿនមកលឿនអាយឺតមកយឺតបាទបាទបងប្អូនចាំអត់ទាំងអស់គ្នាបាទបន្តិចទៀតឃើញហើយមកដល់ហើយអីស្រឡាញ់ដល់បើកអាបើកកាត់ប្រជាពលរដ្ឋកំពុងតែកាយហើយបាទកំពុងកាយហើយមិនឈប់មើលទេណាបាទធ្វើសើចចំអកឲ្យគេទៀតណាបាទបាទតើចំអកឲ្យគេទៀតគួរតែឈប់មើលទៅបងអើយបាយកាយទៅតែប៉ុណ្្នឹងអស់ប្រមាណអានេះអស់ប្រមាណបាទជូនមកឯងបាទ50000
50,000 រៀលបាយកាយចាំជូនមកឲ្យ 50,000 រៀលជូនមកឲ្យ10ដុល្លារបាទអត់បាទអានេះអាមនុស្សមនុស្សបាទមនុស្សដែលថាដូចថារៀនខ្ពស់ពេកបាទចេះដឹងពេកតែមិនសូវយកការចេះដឹងយកមកប្រើបាទតែទៅយកច្បាប់ព្រៃច្បាប់ភូមិនេះមកប្រើបងប្អូនឃើញនេះណាបងប្អូនឃើញនេះមិនខ្ញុំចេះថាទេបាទមិនចេះថាបងប្អូនឃើញនេះបាទនេះបងប្អូនឃើញនេះដីធ្លាក់ពេញផ្លូវនេះហើយអ្នកណាអ្នកកាយជាប្រវត្តិបាទអ្នកណាដែលយកលុយតកែគ្រឿងចាក់អ្នកណាដែលយកលុយតកែឡានដឹកដីបាទអ្នកណាដែលយកលុយគឺឈ្មួញបាទដីនឹងយកធ្វើអីធ្វើផ្លូវហើយចោះអ្នកសាព័ត៌មានទៅតាមដីនៅចាក់នៅផ្ទះនោះចាក់នៅផ្ទះចាក់ដីលោនោះចង់កាត់បរិយអស់ហ្នឹងដីនឹងធ្វើអីធ្វើផ្លូវបាទបរិយខ្លះនឹងចាក់ដីជីកដណ្ដៅនៅចង់100ម៉ែត្រធ្វើអីធ្វើផ្លូវបាទហ្នឹងបងប្អូនឃើញទេបាទហ្នឹងធ្វើផ្លូវច្បាប់ធ្វើផ្លូវតែជីកចាក់បរិយបាទតើមើលបរិយហ្នឹងឡានដឹកដីជីកដាក់ដឹកអីឈ្មោះខ្ញុំស្គាល់ទាំងអស់តែខ្ញុំអត់ចង់និយាយទេបងប្អូនបាទវាអត់ចង់និយាយរឿងឈ្មោះវាស្គាល់ច្រើនពេកបាទអត់និយាយតែនិយាយទៅគេប្តឹងយើងទៀតឥឡូវនេះតែនិយាយទៅយើងនិយាយចំទៅនិយាយប៉ិតទៅគេប្តឹងយើងឥឡូវនេះបាទបាទអីបងប្អូនអ្នកមានបងប្អូនបាទទាំងឡាយបាទគួរបញ្ឈប់អារឿងប្តឹងនោះទៅបាទអូនអ្នកសាព័ត៌មាននិយាយតែរឿងប៉ិតទេបាទងាកប្តឹងងាកប្តឹងងាកប្តឹងបឹងបាទអីអាយដាំអុកញ៉ាប្តឹងអ្នកកសែតមិនសូវទេអាអ្នកកសែតដូចគ្នានោះប្តឹងអ្នកកសែតនេះបាទជួយសាស្ត្រអស់គ្នាបងប្អូនជួយសាស្ត្រអស់គ្នាណាបាទជួយសាស្ត្រអស់គ្នាបាទខ្ញុំឡាយនេះដល់តែគេប្តឹងខ្ញុំទៀតហើយដឹងតែគេប្តឹងហ្នឹងឡាយនេះដឹងតែគេប្តឹងហ្នឹងបាទប្តឹងហើយឲ្យតែឡាយគេប្តឹងហើយឲ្យតែយើងឡាយដល់គេប្តឹងយើងហ្មងព្រោះយើងនិយាយរឿងប៉ិតបាទរឿងប៉ិតអីបងប្អូនឃើញនេះបាទឃើញទេបងប្អូនឃើញនេះបាទអីនេះឈ្មោះដឹកដីមកកាយហីតកែឡើងដីមកកាយប្រជាពលរដ្ឋអ្នកមកកាយបាទប្រជាពលរដ្ឋអ្នកមកកាយហើយអ្នកណាដែលធ្វើកពុបតកែឡានដឹកដីបាទតើកែគ្រឿងចាក់ឡានដឹកដីនៅក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យមិនមែនខេត្តផ្សេងទេគឺខេត្តបន្ទាយមានជ័យហ្មងនិយាយឲ្យចំចំបណ្ដោយទៅបាទហើយតើកែច្រើនណាខ្ញុំស្គាល់ទាំងអស់តែមិនដឹងតើកែមួយណាទេបាទហើយសួរទៅសួរដល់ទីតាំងសួរដល់ដីនឹងយកធ្វើអីធ្វើផ្លូវបាទហើយចោះទៅមើលបរិយនោះចាក់គ្រប់កន្លែងនោះដីនឹងធ្វើអីធ្វើផ្លូវបាទដីនឹងយកធ្វើផ្លូវហើយបរិយនោះចាក់អស់ហើយចាក់អស់កន្លែងចាក់ហើយបាទហើយដីកពប់លើផ្លូវនេះអ្នកណាមកកាយប្រជាពលរដ្ឋហើយចោះតកែគ្រឿងចាក់នឹងម្ចាស់ឡានធ្វើមិនដឹងឥឡូវនេះបងប្អូនឃើញខ្ញុំឡាយឥឡូវនេះឡានដឹកដីអត់ហ៊ានមកនេះបាទអត់ហ៊ានមកទេបាទមក1ផ្សាយ1មក2ផ្សាយ2មក3ផ្សាយ3មក4ផ្សាយ4បាទអត់លុបទេបងប្អូនបាទឥឡូវអត់ឃើញហ៊ានមកទេបាទចាំមកបាទតែតាមដល់កន្លែងចាក់ទៀតចាក់ធ្វើផ្លូវឯងក៏ចាក់ធ្វើស្អីបាទអើចាក់ធ្វើផ្លូវទៅធ្វើឲ្យរត់បាទតែរត់ក៏មិនមែនរត់ឲ្យធ្វើឲ្យព្រីណាបងប្អូនបាទ